ជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងបាយពងមាន់ខ្ចប់ទៀកខ្វាយទឹកឃ្មុំហើយជាមួយនឹងផាសសិនកន្លប់តោះមកញ៉ាំទាំងអស់គ្នាសំខាន់មានពងមាន់តិចនេះមានពងមាន់ហើយជាមួយនឹងទៀកខ្វាយទៀត ตักซึ่งด้วยเนี่ยไงตักซึ่ง ខ្ញុំទៀតថ្ងៃនេះខ្ញុំមកបាយនឹងឈ្នះសំខាន់អ្នកទាំងអស់គ្នាបាយនៅនឹងមកហូបនៅនឹងអត់ថាវិជ័យមានអ្នកទាំងអស់គ្នាអាចមកញ៉ាំបាននៅផាប់កាហ្វេថាមានវិជ័យអ្នកទាំងអស់គ្នា
anh mà nói nó pha cà phê mà nó xin anh nha, xin thân với xin anh rồi. Bye bye. Chào mừng các bạn đến với video mới tiếp theo.